Some complete look tie look yay, nung chacha, no knong sahakum raboying. By satire revolt nung kang ye, got do cheer mug near, nung achieve a cam chin chum chibut per champ tangai, yung the ock near, I plague. Net diamond cool tie bum plague moe chum noon, jeppy seku chacha, diamond ban no knong buntuk grew saraboying. Tam tum lob, nung cheer propane doll or robosong cum compuja yung. Rahot motol pale pachaboni, compuja no muntuan men mundul chachurinity, polku. ចាស់ចាស់ដែលជាចាស់ជរាគឺរស់នៅក្រោមបន្ទុករបស់សាច់ញាតិជាកូនជាចៅហើយសម្រាប់ទូរគតជូនដែលមិនមានសាច់ញាតិគឺអាចនឹងទៅស្នាក់នៅតាមបណ្ដាវត្តអារាមនានានៅក្នុងសហគមន៍នេះគឺជារូបភាពដ៏ល្អសម្រាប់សង្គមកម្ពុជាកន្លងមកប៉ុន្តែជារួមដោយសារតែស្ថានភាពសង្គមមានការប្រែប្រួល ប្រជាពលរដ្ឋក្មេងៗជាអ្នកជំនាន់ក្រោយរបស់ពួកគាត់មួយចំនួនអាចនឹងបែកពីគ្រួសារទៅរកការងារនៅទីកន្លែងដទៃចាក់ឆ្ងាយពីភូមិស្រុកហើយបង្កើតជាគ្រួសារថ្មីហើយមួយចំនួននឹងអាចភ្លេចអ្នកមានគុណរបស់ពួកគេដែលមានឪពុកម្ដាយលោកតាលោកយាយនៅក្នុងគ្រួសារនឹងជន់ចាស់ជរានៅក្នុងសហគមន៍ជាហេតុបណ្ដាលឲ្យពួកគាត់ខ្លាច អាចនឹងคลายទៅជាបន្ទុករបស់អ្នកដែលនៅគៀងគាត់ដើម្បីមើលថែទាំពួកគាត់នៅពេលចាស់ជរាឬមួយបើមិនភ្លេចទេប៉ុន្តែដោយសារតែរវល់ក៏ចេះតែហៃៗដែលធ្វើឲ្យទំនាក់ទំនងនេះចេះតែដាច់ឆ្ងាយទៅដាច់ឆ្ងាយទៅតាមពេលវេលាសូមកុំភ្លេចសូមកុំបោះបង់សូមកុំមានលះនេះលះនោះសូមនឹករលឹកនិងឧស្សាហ៍មកលេងនឹងពួកគាត់ផងពីព្រោះពួកគាត់គឺជាប្រភពកំណើតនៃយើងទាំងអស់គ្នា ហើយប្រសិនបើយើងទាំងអស់គ្នាមិនមានពួកគាត់ទេនោះជីវិតយើងទាំងអស់គ្នាក៏ប្រហែលមិនបានដូចពេលសពថ្ងៃនេះឡើយពីព្រោះខ្មែរយើងមានពាក្យស្លោកមួយថាស្រឡាញ់កូនតែមួយតៅទេតែដល់ស្រឡាញ់ចៅគឺអាចធំជាមួយថាំងកាលយើងនៅក្មេងពួកគាត់គឺជាអ្នកដែលតែងតែផ្ដល់នូវភាពកក់ក្ដៅដល់យើងទាំងអស់គ្នាជាកូនចៅស្មើស្មើគ្នាមិនថាចៅនេះចៅណានោះទេដូច្នេះសូមកុំភ្លេចសូមកុំបោះបង់ពួកគាត់ ដោយសារតែមើលឃើញភាពផុយស្រួយនៃទំនាក់ទំនងគ្រួសារនិងសង្គមបែបនេះនៅទូទាំងពិភពលោកសម្ដេចបាបដែលទ្រង់ជាប្រមុខដឹកនាំព្រះសហគមន៍កាតូលិកទូទាំងពិភពលោកបានសម្រេចបង្កើតទិវាពិភពលោកលោកតាលោកយាយនិងជនចាស់ជរាឡើងសរុបមកវិញលោកតាលោកយាយរបស់យើងនិងចាស់ចាស់នៅក្នុងសហគមន៍មិនមែនជាមនុស្សដែលគ្មានតម្លៃនោះទេ ពួកគាត់នៅតែជានិមិត្តរូបជាឃ្លាំងនៃបទពិសោធន៍ហើយជាពិសេសទោះជាពួកគាត់មិនអាចធ្វើអ្វីបានក៏ដោយប៉ុន្តែទំហំនៃក្តីស្រឡាញ់របស់យើងទាំងអស់គ្នាគឺធំធេងណាស់ដូច្នេះយើងទាំងអស់គ្នាទោះរវល់ប៉ុណ្ណានៅឆ្ងាយពីពួកគាត់ប៉ុណ្ណាសូមឧស្សាហ៍មកលេងយកចិត្តទុកដាក់និងសួរសុខទុក្ខទំនុកបំរុងគាត់នៅជីវិតចុងក្រោយនេះឲ្យបានគ្រប់គ្រាន់ សមនឹងតម្លៃដែលគាត់លះបង់សម្រាប់យើងទាំងអស់គ្នាជាកូនជាចៅរបស់ពួកគាត់ទាំងអស់ខ្ញុំបាទឆ្លាំង RVE ខ្មែរសំលេងនៃសេចក្តីពិត